ហតៃ25រូបរៀងថ្មីដែលលោកអ្នកប្រាថ្នាចង់បានបានមានករណីស្ត្រីម្នាក់ដែលមិនស្គាល់អត្តសញ្ញាណឡើយទេវ័យប្រមាណជា25ឬ26ឆ្នាំតែប៉ុណ្ណោះត្រូវបានបរិភពអ្នកធ្វើសកម្មភាពចាប់រំលោភបោកនៅក្នុងគុំត្រែងក្បែររង្វង់មូលនាងមច្ឆាដោយបានសម្រេចមិនដឹងថាប៉ុន្មានដងឡើយ រហូតដល់សន្លប់ស្ដុកស្ដឹងដោយគប់ជួនក្រុមសន្តិសុខយាមកាមវេនយប់បានជិះល្បាតមើលតាមគោដៅក៏ប្រទះឃើញបរិសុទ្ធទាំងពីរនាក់នេះកំពុងតែចាប់រំលោភស្ត្រីនោះទើបរីការឲ្យសមត្ថកិច្ចខណ្ឌជ្រោយចង្វាចុះមកឡោមព័ទ្ធនៅការឃាត់ខ្លួនបានម្នាក់យកទៅសួរនាំហើយចំណែកជនម្នាក់ទៀតនោះរត់គេចខ្លួនបាត់ស្រមោលហេតុការណ៍នេះគឺបានកើតឡើងម៉ោង ប្រមាណជា2កន្លះរំលងអាទិត្យយប់មិញនេះតែម្ដងតាមបណ្ដោយផ្លូវបេតុងនៅចំណុចក្បែររង្វង់មូលនាងមច្ឆាស្ថិតនៅក្នុងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបើតាមប្រភពព័ត៌មានគឺក្រុមសន្តិសុខទីនៅក្រុងជ្រោយចង្វាបានបញ្ជាក់ថាមុនពេលកើតហេតុគឺក្រុមសន្តិសុខ បាននាំគ្នាយាមកាមតាមគោដៅរៀងៗខ្លួនក៏ប៉ុន្តែពេលចុះល្បាតក៏ប្រទះឃើញស្ត្រីម្នាក់ដេកសន្លប់ស្រុកស្ដឹងហើយឃើញបរិមាណអ្នកកំពុងធ្វើសកម្មភាពនៅគុំត្រែងទួលដេកខ្សាច់ចិត្តរង្វង់មូលនាងមច្ឆាដោយបរិភពអ្នកធ្វើសកម្មភាពចាប់បង្ខំនារីម្នាក់នោះរំលោភនៅក្នុងគុំត្រែងនោះតែម្ដងដែលមិនដឹងថាការរំលោភនោះបានសម្រេចឬយ៉ាងណានោះទេហើយស្ត្រីរងគ្រោះ ត្រូវដេកដូកស្ដឹងសន្លប់ឈឹងនៅកន្លែងកើតហេតុដោយអាក្រាតកាយមិនមានសម្ភារបំពាក់អ្វីតរតែសោះហើយអ្នកក្បែរចិត្តខាងក៏បានជួយមកមើលនិងយកសម្ភារបំពាក់ស្លៀកពាក់ឲ្យនាងផងដែរបាទក្រុមសន្តិសុខនេះគឺបានទៅដល់បានចាប់បរិសុទ្ធម្នាក់ដែលមានឈ្មោះថាសុកពុត ពេលប្រុសអាយុ26-6ឆ្នាំដែលមានទីលំនៅមិនពិតប្រកបស្រុកកំណើតនៅឯខេត្តព្រៃវែងហើយម្នាក់ទៀតនោះគឺរត់គេចខ្លួនបាត់មិនទាន់ដឹងអំពីអត្តសញ្ញាណនៅឡើយទេគឺគេបានដឹងត្រឹមតែថាជាអ្នកលក់ទឹកអំពៅដោយរត់ចោលនៅរទេះទឹកអំពៅរបស់ខ្លួនតែម្ដងសន្តិសុខក៏បានបញ្ជាក់ផងដែរថាពេលដែលគាត់ទៅដល់បរិភពអ្នកនោះកំពុងតែធ្វើសកម្មភាពស្ដែងស្ដែងគឺចាប់រំលោភនារីនោះ ហើយនៅពេលដែលសមត្ថកិច្ចចាប់បរិសុទ្ធម្នាក់បានលុះជាក់ស្ដែងគាត់បានបដិសេធថាមិនបានរំលោភស្ត្រីនោះទេហើយបានប្រាប់ថាម្នាក់ទៀតដែលជាអ្នកលក់ទឹកអំពៅគឺជាអ្នករំលោភហើយខ្លួនគាត់តែជួយចាប់ដៃចាប់ជើងឲ្យបរិសុទ្ធម្នាក់នោះតែប៉ុណ្ណោះបាទបើតាមប្រភពព័ត៌មានពីក្រុមសន្តិសុខក្រុងជ្រោយចង្វាដដាលគឺថាឈ្មោះសុកពុតនេះមុនកើតហេតុគឺបានមកដល់បាទ គឺបានមករស់នៅទីក្រុងភ្នំពេញបានជាង10ថ្ងៃគឺបន្ទាប់ពីមកពីខេត្រព្រៃវែងដើម្បីរកការងារធ្វើគឺជួយលក់ស្រានិងខ្ចៅនោះពេលដែលបានបាទឃើញរីនេះរងគ្រោះមិនដឹងថាមានអាការៈស្រវឹងមកពីណាទេមកដល់កន្លែងកើតហេតុផឹកស្រាបៀរអស់ពីកំប៉ុងរួចហើយក៏និយាយថាចង់ដេកជាមួយគាត់ ទើបភ្លាមៗដែលកើតហេតុនោះតែម្ដងក៏គាត់ទាញដៃចូលទៅក្នុងគុំត្រែងហើយក្រោយកើតហេតុនោះគឺថារថយន្តសង្គ្រោះរបស់មន្ទីរពេទ្យកាលម៉ែតបានមកដល់ដឹកស្ត្រីរងគ្រោះនៅទៅមន្ទីរពេទ្យបាត់ទៅចំណែកឯសុកពុតគឺត្រូវបានសមត្ថកិច្ចចាប់ក្បួចយកទៅកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីតែម្ដង